ជំរាបសួរពុកម៉ែបងប្អូនបាទថ្ងៃនេះមកដាក់ចំណីឲ្យត្រីបងប្អូនហើយឆ្លៀតថតវីដេអូឲ្យបងប្អូនទស្សនានៅក្នុង channel YouTube របស់ខ្ញុំអញ្ចឹងណាបងប្អូនបាទនេះប្រពន្ធខ្ញុំហើយកូនគាត់មកដាក់ចំណីត្រីតែបងប្អូនបាទអញ្ចឹងត្រីតែអញ្ចឹងគឺមាន2លូនឹងដូចវីដេអូមុនអញ្ចឹងបងប្អូននេះដាក់មកលើកដាក់មកបាចមកបាចច្រើនតិចមកខ្ញុំមើលអ៊ីបាចខ្ញុំមើលមកលឹបហេបាទនេះត្រីខ្ញុំគឺត្រីតែបងប្អូនចាំត្រីតែ2លូអញ្ចឹងណាបងប្អូនបាទនេះហើយយើងមើលយើងពេលយើងដាក់ចំណីនេះត្រីយើងដាក់ចំណីទៅយើងចាំដាក់លូបងប្អូនយើងចាំគឺយើងដាក់លូចាំជិះបងប្អូនគឺយើងអត់មានអាងមានស្រះគេយើងរៀបលូអញ្ចឹងបងប្អូនបាទហើយចាំក៏អត់មានអីវាក់ចាំដែរបងប្អូនត្រីតែគឺស្រួលចាំបងប្អូនបាទមកតែយើងដូរទឹកឲ្យញឹកតិចណាបងប្អូនយើងដូរទឹកឲ្យញឹកតិចបងប្អូនបាទគុនឃើញត្រីហ៎ឃើញត្រីហ៎ជាមុខអីគេឆោអីទេប្រឡាក់មកមែនទេចាប់ត្រីមកគាត់លោកដៃចាប់មើលលោកដៃចាប់មើលលោកដៃចាប់មើលគាត់ណាnói chụp chặt nó ôn tâm oi xi hayអូតើមកស៊ីហើយដែរនោះមើលកាមេរ៉ាគាត់ hello hello មកគាត់ hello មក bye bye hello មកទៅមើលមន់នេះគាត់មើលមន់នេះទៅមើលមន់នេះគាត់មកជប់មកដាក់កាមេរ៉ាមកគាត់ជប់មួយមកជប់មួយមកជប់មកដាក់មកប៉អញងើកមកតើនោះទៅមើលកាធាតោះគាត់ទៅមើលកាធាគាត់ហ៎កាធាហ៎តោះមើលកាធាមើលមើលកាធាម្ដងបងប្អូនមកដាក់ចំណីត្រីយើងទៅមើលកាធាម្ដងបងប្អូនអញ្ចឹងកាធាយើងគឺយើងដាក់នៅក្នុងតង់បងប្អូនកាធាយើងដាក់នៅតង់ត្រីយើងដាក់នៅក្នុងលូអញ្ចឹងណាបងប្អូនបាទយើងដាក់នៅក្នុងតង់បាទមានមកអីមានមកស៊ីចំណីហ៎ហ៎មកស៊ីចំណីហ៎មិនឃើញកាធានោះមិនឃើញកាធាអត់មិនឃើញទេនោះអញឃើញតែចកនេះហ្នឹងកូនណាមន់កូនឲ្យអូនមើលមន់មើលកូននេះមន់នេះណាមន់កូននេះតោះអញញ៉ាំមួយមកជុំមកដាក់មួយមកជុំមកដាក់មួយមកនេះនោះងាកនេះមើលកូននេះបាយបាយជុំមកដាក់មួយសាធុមួយកូនសាធុមួយប៉មើលកូនប៉មើលប៉này mà baby nằm mỏ con nằm mỏ ổn con dạ ý anh đây mà nó đang chầm mỏ con đang chầm mỏ ha nè sợ con nè sợ ổn nè con nè sợ ổn nè hay ổn thư buôn bay buôn phải ngay mà ổn nha giờ ở sâu sọ bó hay mà sọ cái lỗ ở hai chữ bằng ôn mà lọt là khơi nhau trong videoอย่างทอดเราอย่างsọ cái lỗ ở thì cho bằng ôn mà hay video này đây miền tại phần năng bằng ôn hay sum ở ôn bằng ôn đằng ở này để mà cho tu sna video được trong channel của nhóm phong đấy bằng ôn mà sum ở ôn bằng ôn mà